បងស្នាយហ្នឹងសង្សារខ្ញុំហើយមួយស្រឡាញ់គាត់យូរហើយប៉ុន្តែក្មួយហ្នឹងប្របេះសុបបាត់អើលោកតាអើយជួយផងជួយកូនចៅកូនចាប់កូនព្រៀបផងបានប៉ុនបងស្នាយហើយបានសបល់ប៉ុនបងស្នាយមកខ្មៅតិចមកហើយលាយសអតិចមកអូយអេមកហើយចង់បានធំបងតាឲ្យមែនស័ក្តិសិទ្ធិផងតាអូយបើយកខ្មៅមែនហើយមកហ្នឹងអូមែនតែនេះងាប់បដោយអូយអេអឺមិនស្អីបងម៉ាក់អូយធំណាស់ជួយបានហាពីថ្ងៃនេះហាមេឃស្រួលមេឃតិចស្រួលណាស់ហាអូយទៅថ្ងៃខៀមអោស៊ីមៀងបាងរៀបចំធ្វើតិចទៀតម៉ៃហាយ៉ាងខៀមហាបងប្អូនហាបងប្អូនមកអាអោជំរាបសួរអាមកចាំងមកចាំងហាអោជំរាបសួរអាខៀមខៀមអោគង់ចាំងណាបងប្អូនមកជួយអបអសាទរពិធីខៀមថ្ងៃនេះហាអូអូបាបាបាញ៉ែសួរមកមកជួយអោគង់ចាំងអោហាអាមកតោះដែរអាមកបើអូអាមកបើអូអាមកកុំស្អីមួយទៀតអេឡូវបងពីអូនមកជុំគ្នាហើយហាមកខ្សែក៏មកដែរអាបងចឹងចាប់ពីឡាវបោះចាប់ពីឡាវណាធ្វើការតោះអាចារ្យរៀបអាហារប្រដាប់សែនព្រេង
និយាយមួយថ្ងៃយាយខ្ញុំចុះសម្រងគ្នាសោះជួគ្នារហូតដូចយល់ចិត្តមកចេះលោកអើយលោកយល់ចិត្តអាមិញក្រឹមម្សិលមិញនឹងទុំឃើញគេហ្នឹងណោះឃើញទេជ្រះទឹះទៀតក្រឹមអើយជួយក្រឹមជួយស្អីទេបើមិនជួយមិនបាច់ក៏បានដែរខ្ញុំទៅខ្លួនឯងក៏បានដែរហួរទឿហួរអាម៉ានពីតានីណាឆាតជីវិតនេះតាំងស្លាប់ក្លឹមបោកខ្លួនឲ្យងាប់ហ្មងទៅព្រះអើយព្រះតាំងផងក្បាលទូកបើយកអើយមកណោ